there. Subscribe to my channel. And also press. បាទអញ្ញាតក៏ពិសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញុតថ្ងៃបាទសំឡេងនៅអត្ថបទដ៏ស្រង់ខ្លីមួយមានចំណងជើងថាសម្តេចតេជោហ៊ុនសែនបានសួរក្មួយប្រុសតែមិនទទួលបានចម្លើយជាក់លាក់តកតងនឹងរូបថតមួយសម្លាក់នេះសម្តេចក៏សម្រេចបង្ហោះសួរនៅលើទំព័រ Facebook ផ្លូវការតែម្ដងបាទប្រិយមិត្តនេះគឺតកតឹងនឹងរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍មួយតកតឹងនឹងសម្តេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដោយសម្តេចបានឃើញក្មួយប្រុសរបស់ខ្លួនគឺឯកឧត្តមហ៊ុនជាបានបង្ហោះរូបថតបាទមួយសន្លឹកដោយឃើញនារីម្នាក់បាទស្រស់ស្អាតហើយសម្តេចក៏បានចោទសួរថាតើនារីម្នាក់នេះបាទជាអ្នកណាបាទជាស្រីស្នេហ៍ឬក៏ជាភរិយា បាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទមួយនេះដោយតទៅនៅដើមឆ្នាំ 2023នេះតាមរយៈទំព័រ Facebook លោកហ៊ុនជាដើម្បីខ្មែរបានបង្ហោះរូបថតមួយសន្លឹកដែលមានរូបលោកឧត្តមសេនីយ៍ឯកហ៊ុនជានិងស្ត្រីម្នាក់រហូតដល់សម្តេចតេជោហ៊ុនសែនដែលត្រូវជាពូបង្កើតមានការងឿងឆ្ងល់រហូតដល់សម្តេចបានចូលទៅបញ្ចេញមតិសួរតែម្ដងតែនៅតែគ្មានចម្លើយរហូតដល់សម្តេច សម្រាប់ចាត់សួរនៅលើទំព័រ Facebook ផ្លូវការរបស់សម្តេចទៀតតាមរយៈទំព័រហ៊ុនជាដើម្បីខ្មែរបានផុសរូបនិងភ្ជាប់សំណេរថាថ្ងៃថ្មីខែថ្មីថ្ងៃទី1ខែ1ឆ្នាំ2027តែខ្ញុំនៅតែចូលព្រៃដដែលបន្ទាប់ពីបានឃើញដូច្នេះសម្តេចតេជោបានសួរជាច្រើនសំណួរតាមរយៈសំណេរថាតើស្រីម្នាក់នេះជាប្រពន្ធហ៊ុនជា ឬជាស្រីរបស់ហ៊ុនជាព្រោះប្រពន្ធហ៊ុនជាដែលរៀបការពេញច្បាប់មុខខុសពីនេះឬមកពីខ្ញុំមើលមិនច្បាស់សម្តេចបានបន្តសំណួរទៀតថាហ៊ុនជាចេញមកឆ្លើយតើប្រពន្ធឬក៏ជាស្រីហ៊ុនជាចេញមកបំភ្លឺបើមិនបំភ្លឺពូយករូបនេះបង្ហោះតាមเพจពូសួរហើយល្ងាចនេះឃើញ Facebook ហ៊ុនជាបង្ហោះរូបថតជាមួយស្រីម្នាក់ដែលខ្ញុំចូលទៅសួរតើជាប្រពន្ធហ៊ុនជា ឬជាស្រីហ៊ុនជាពុំមានចម្លើយណាមួយចាក់លាក់ទេរាប់ទាំងហ៊ុនជាក៏មិនចេញមកបំភ្លឺដែរដើម្បីដឹងច្បាស់តើជាប្រពន្ធស្របច្បាប់ឬក៏ជាស្រីយកប្តីគេខ្ញុំបង្ខំចិត្តប្រើភេកផ្លូវការរបស់ខ្ញុំដើម្បីសួរបញ្ជាក់ទៅហ៊ុនជាទើបច្បាស់បន្ទាប់ពីថ្លែងលើកឡើងសំណួរចុងក្រោយនេះហើយសម្តេចក៏បានចេញសារមួយនេះនៅលើទំព័រ Facebook ផ្លូវការរបស់សម្តេចតែម្ដងដើម្បីឲ្យមានការឆ្លើយតបច្បាស់ ក្រៅពីបានឃើញសម្តេចថ្លែងបែបនេះមានអ្នកលេងបណ្ដាញសង្គមជាច្រើនបានសម្ដែងការពេញចិត្តអ្នកខ្លះបានលើកឡើងថានំនាមជាស្ត្រីនិងជាភរិយាបានឃើញចំនួនសម្តេចពុកនាងខ្ញុំមានអារម្មណ៍កក់ក្ដៅណាស់ជំនួសឲ្យស្ត្រីនិងភរិយាទាំងអស់អ្នកខ្លះទៀតបានបញ្ចេញមតិថាតាំងពីដើមមកសម្តេចពុកចាស់ទុំដែលចង់ឃើញកូនក្មួយស្រឡាញ់គ្នាស្មោះស្ម័គ្រសម្តេចពុកជាគំរូដល់កូនចៅជំនាន់ក្រោយ នឹងមានមតិជាច្រើនទៀតបានលើកឡើងផ្សេងៗគ្នាបាទប្រិមិត្តនេះគឺតកតឹងនឹងសម្តេចតេជោបានសួរទៅក្មួយរបស់សម្តេចគឺឯកឧត្តមហ៊ុនជាបានបង្ហោះរូបថតជាមួយនារីម្នាក់បាទឡើងស្រស់ស្អាតថាតើជាស្រីស្នេហ៍ឬក៏ជាប្រពន្ធព្រោះអីសម្តេចបានចូលរួមមង្គលការរបស់ក្មួយដែរបាទតែប្រពន្ធការនោះគឺបានមកផ្សេងអីចឹងជាដើមបាទនេះជាការលើកឡើងសម្តេចចោទសួរណា ក៏មិនទាន់មានការឆ្លើយតបពីឯកឧត្តមហ៊ុនជាដែរតែទោះយ៉ាងណាយើងរងចាំមើលថាតើឯកឧត្តមហ៊ុនជាបានធ្វើការឆ្លើយតបបែបណាអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីមួយនេះអនុញ្ញាតគោរពសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKH Official ទៀតហើយបាទសំឡេងនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ ដែលអត្តបតីមួយម្ដាយយំឡើងសន្លប់ឆឹងក្រោយពេលឃើញកូនស្រីរបស់ខ្លួនត្រូវប្តីបាញ់សម្លាប់នៅនឹងមុខចៅស្រីបែបនេះដោយសារតែមូលហេតុដ៏គួរឲ្យហួចចិត្តបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាមានកូនកំលោះកូនក្រមុំមួយគូដែលស្រឡាញ់គ្នារៀបការជាមួយគ្នាទៅហើយបាទបង្កើតបានជាគ្រួសារទៅហើយ បាទជារហូតដល់មិនដឹងថាឆ្លោះខឹងតោះតេងអីនោះទេប្តីបានសម្លាប់ប្រពន្ធបាទឃើញថាប្រពន្ធហ្នឹងគឺស្អាតវ័យក្មេងម្ដាយឯណោះបាទយំសន្លប់បាទគួរឲ្យអាសូរបាទទីទៀតយើងមកតាមដានមើលរឿងរ៉ាវមួយនេះបាទកើតឡើងនៅណាដែរ
អត្តបទទី2ពេលម្ដាយចែកឋានភ្លាមភ្លាមអ្នកនាងសុសិត្រាប្រកាសកាន់ទុក្ខ100ថ្ងៃតែពេលនេះសុំកាន់ទុក្ខត្រឹមតែ40ថ្ងៃក៏ព្រោះតែបាទព្រោះតែអ្វីទៅប្រិមិត្តបានដឹងហើយអ្នកនាងសុសិត្រាគឺមានទុក្ខជាទម្ងន់ដោយអ្នកម្ដាយជាទីស្រឡាញ់បានចែកឋានទៅដោយសារតែរោគគេពេទ្យហើយអ្នកនាងក៏មានជំងឺប្រចាំកាយជាទៀត បាទឥឡូវនេះឃើញថាការមុនបានប្រកាសកម្មទុក្ខ100ថ្ងៃបាទឥឡូវនេះសូមតែ40ប្រពន្ធថ្ងៃនោះទេបាទដោយសារតែឆាប់ចូលសំដែងវិញឬក៏យ៉ាងណាបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅម្ដាយយំឡើងសន្លប់ឆាំងទៅហើយក្រោយពេលឃើញកូនស្រីរបស់ខ្លួនត្រូវប្តីសម្លាប់ស្រស់ស្រស់នៅនឹងមុខចៅស្រីបែបនេះដោយសារតែមូលហេតុដ៏គួរឲ្យហួចចិត្ត មានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតនៅក្នុងខេត្តបរិរាំងប្រទេសថៃដោយមានករណីប្តីខឹងប្រពន្ធទៅនិយាយជាមួយនឹងអ្នកផ្សេងហើយក៏បានទាញកំភ្លើងបាញ់ចំនួន4គ្រាប់បណ្ដាលឲ្យប្រពន្ធស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុតាមការដឹងពីបងប្អូនជីដូនមួយរបស់ស្ត្រីរងគ្រោះដែលនៅផ្ទះក្បែរខាងបាននិយាយថាមុនពេលកើតហេតុគេបានឃើញបុរសជាប្តីនារីរងគ្រោះបានឆ្លោះប្រកែកគ្នា ដោយពុំដឹងថាឆ្លោះប្រកែករឿងអ្វីនោះឡើយខណៈពេលឮសំឡេងឆ្លោះគ្នាមិនទាន់បានប្រាំនាទីផងស្រាប់តែឮសំឡេងកំភ្លើងលាន់ឡើងខ្លាំងបន្ទាប់មកក៏ឃើញបុរសជាស្វាមីបានបើកឡានចេញយ៉ាងលឿនពីកន្លែងកើតហេតុហេតុការណ៍នេះបានធ្វើឲ្យអ្នកជិតខាងមានការភ្ញាក់ផ្អើលខ្លាំងបន្ទាប់មកក៏បាននាំគ្នាទៅមើលពេលនោះស្រាប់តែឃើញនារីរងគ្រោះដេកស្លាប់ក្នុងភ្លុកឈាម រីឯកូនស្រីអាយុ4ឆ្នាំអង្គុយយំក្បែរសពម្ដាយយ៉ាងអនោចអធមជាទីបំផុតក្រោយកាត់ហេតុអ្នកចិត្តខាងក៏បានទៅប្តឹងប៉ូលីសដើម្បីឲ្យចាប់ឃាត់ខ្លួនស្វាមីដែលបានសម្លាប់ប្រពន្ធនៅពីមុខកូនស្រីខ្លួនឯងបន្ទាប់មកប៉ូលីសក៏បានដេញតាមចាប់ឃាត់ខ្លួនបុរសជាប្តីរងគ្រោះយកមកសាកសួរហើយមូលហេតុដែលឈានដល់ការបាញ់នេះគឺបណ្ដាលមកពីប្តីនារីរងគ្រោះកើតក្តីខឹងប្រចណ្ឌប្រពន្ធនិយាយជាមួយនឹងអ្នកផ្សេង ដោយឡែកពេលនេះប៉ូលីសកំពុងតែរៀបចំសំណុំរឿងចាត់ការទៅតាមនីតិវិធីច្បាប់រីឯនារីរងគ្រោះត្រូវបានគ្រួសារចាត់ចែងធ្វើបន្តតាមប្រពៃណីបាទប្រិយមិត្តនេះគឺតាក់ទងនឹងហេតុការណ៍កើតឡើងនៅឯប្រទេសថៃនោះទេដែលស្ត្រីវ័យក្មេងម្នាក់បាទដោយសារតែទៅនិយាយជាមួយនឹងនៅផ្សេងណាមិនដឹងថានិយាយជាមួយបុរសណាបាទស្ត្រីណានេះនោះទេ បាទស្រាប់តែប្តីឯណោះបាទឃើញហើយក៏កើតចិត្តប្រច័ណ្ឌខឹងក៏ស្ដីថាឲ្យអីចឹងមួយទៅបាទហើយប្រពន្ធនោះក៏ឆ្លើយថាគ្រាន់តែនិយាយទំនាក់ទំនងធម្មតាបាទរកស៊ីអីចឹងជាដើមបាទអត់មានអីណាស្នេហាអីនោះទេប្តីឯណោះបាទនៅតែកើតចិត្តប្រច័ណ្ឌក៏ខឹងបាទទាញកំភ្លើងបាញ់ស្លាប់គួរអសូរបាទគ្រាន់តែប្រប៉ុណ្្នឹងសោះ ចឹងបានថាមុននឹងរើសប្រពន្ធឬស្វាមីអីបាទប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទជៀសវាងមនុស្សប្រច័ណ្ឌបែបនេះបាទប្រច័ណ្ឌអត់ហេតុផលអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតពេលម្ដាយចែកឋានភ្លាមអ្នកនាងសុធិរាប្រកាសកាន់ទុក្ខ100ថ្ងៃតែពេលនេះសូមកាន់ទុក្ខ40ប្រាំបួនថ្ងៃតែប៉ុណ្ណោះកាលពីពេលថ្មីៗក៏ឡងទៅនេះអ្នកនាងសុធិរាដែលបានទៅសម្រាប់ជាបាជំងឺ នៅឯមន្ទីរពេទ្យកាលម៉ែតទាំងយប់ក្រោយពីម្ដាយបានចែកឋានទៅនាងមានសុខភាពផ្លូវចិត្តមិនល្អប្រសើរបានធ្វើឲ្យអ្នកគ្រប់គ្រងមានការបារម្ភជាខ្លាំងពេលកំពុងតែសម្រាប់ជាបាកន្លងមកនោះក្រៅពីការមើលថែគុនកូននិងការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យហើយនោះអ្នកនាងគឺសេត្រាក៏ត្រូវបានអ្នកសិល្បៈមួយចំនួនចោះទៅសួរសុខទុក្ខនិងលើកទឹកចិត្តដល់នាងជាច្រើនផងដែរហើយមានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យនិងអ្នកសិល្ប
ទទួលបានពីការរៀនសូត្រជាមួយអ្នកជំនាញនោះបានធ្វើឲ្យសុខភាពផ្លូវចិត្តផ្លូវកាយរបស់អ្នកនាងសុទិតារាបានល្អប្រសើរឡើងវិញហើយក្រៅពីសុខភាពរបស់នាងបានប្រសើរឡើងវិញខ្លះហើយនោះអ្វីដែលកាន់តែរំភើបចំនួននាងទៀតនោះដោយសារតែថ្មីៗនេះអាចដាំខៀវកញ្ញរិទ្ធនិងភរិយាបានផ្ដល់ផ្ទះឲ្យតារាសម្ដែងរូបនេះនិងកូនកូនបានស្នាក់អាស្រ័យនាងនិងកូនកូនរស់នៅឯវត្តបណ្ដោះអាសន្ននោះនៅពេលនោះដើម្បីជាការនឹករលឹកដឹងគុណដល់លោកទាំងពីរអ្នកនាងសុទិតារាបានសន្យាថា
nâng khách khom bầm ra đò xa lập bạc dịch mây làng huynh. Tên mặt ai chẳng côn được bỏ niên, ai ốc bì cùng làng cài chất nâng ai bàn chọp lọp. Kê nơi chăm tha các mặt ai từ một nạp thịt mạch mây dư dự trá bàn và các càng tốt mặt ai cụm rồi ngay. Tại bên này đòi xa tại cả ta sọc cập hiếp. Nâng chi và phía phòng nụ dư dự trá bàn thoại bằng cung xong cả mặt tốt mặt ai. Cắt bằng thoi ngay càng tốt một trấm tài xài dập rộng bốn ngay huynh. Bây triêm chất triêm cài. Riếp chăm phía bà khốn. Lop chỗ xong đành xài phiếp dốn làng huynh. Bà, bây bật này cứ tệ tờ nâng nạn điện sự xảy ra. Cảm ơn bì miền sọc cập hiếp bà lọ bà xài bản tích hay nà mũi. Đôi xa tè kết ta chỉ bà phiếp bà côn côn trần mơ thai. Nạn điện có bàn xâm ra chất tha xong cầm mạ tốt nạ mạ đai. Bà tổ bông láo tha. Cần tục mà rồi thằng ấy nữa, mà rồi thằng ấy dù đá và bây khai chuyện nó. Ấy là ni nạn niên bàn thầm ra chất tha xông khả mạt tâu hơi, mà cần tài xa sập rộng bùn thằng ấy tê. Đôi xa tài khách khom bà làng vĩnh cái nông ca xâm đầy. Ấn con bây mật xâm ra cả tạm đàn nữ ạ tập bạc lấy tầng bình này.